រ <gbinary> ដ្ឋមន្ត្រីការបរទេសអ៊ុយក្រែនលោកដីមិត្រូគូលីបានៅព្រឹកថ្ងៃនេះបានប្រកាសចោទប្រកាន់រុស្ស៊ីចំចំថារុស្ស៊ីកំពុងតែប្រព្រឹត្តអំពើប្រើប្រាស់មីស៊ីលហើយកណាចនុយក្លេអានីសកំពុងតែព្យាយាមបាញ់ស្រោចមីស៊ីលនៅតាមបណ្ដាទីក្រុងសំខាន់សំខាន់របស់អ៊ុយក្រែន បาะតាមការបច្ចាក់នៅក្នុងប្រព័ន្ធ Twitter ពីសារព័ត៌មានអ៊ុយក្រែនដែលមានឈ្មោះថា Channel 24បានឲ្យដឹងបន្តថាស៊ីរ៉ែនប្រកាសអាសន្នដានាកាសបានបន្លឺឡើងនៅទូទាំងដំបន់នៅក្នុងទីក្រុងភៀចរ៉ានរបស់អ៊ុយក្រែនកាលពីយប់មិញនៅដំបន់លូហានគឺលើកសំឡេងស៊ីរ៉ែនយូរជាងគេចាប់តាំងពីថ្ងៃទី4ខែមីនាគណៈដែលបច្ចុប្បន្ននៅដំបន់កូសុនគឺបានស្ងប់ស្ងាត់ទៅវិញ យ៉ាងណាមិញគណៈដំបន់ភ ie ច្រានដូចជា Chegazi <laughs> និង Nipro ដែលស្ថិតនៅចំណុចកណ្តាលនៅក្នុងប្រទេសអ៊ុយក្រែនកំពុងតែរងការវាយប្រហារឥតស្រាកស្រានពី phía គីរូស៊ីននោះ លោករដ្ឋមន្ត្រីការបរទេសអ៊ុយក្រែនបានបង្ហោះសារនៅក្នុងប្រព័ន្ធ Twitter ថារុស្ស៊ីមានបំពងបង្កភេរវកម្មមីស៊ីលដោយឡាយបើតាមសម្ដីរបស់លោកចាន់កាប៊ីអ្នកនាំពាក្យទីបញ្ជាការរបារអเมริกาបានឲ្យដឹងថាគោលដៅវាយប្រហាររបស់រុស្ស៊ីគឺផ្ដោតទៅលើហេដ្ឋារចនាសម្ព័ន្ធសំខាន់សំខាន់នៅតំបន់ភាគខាងលិចរបស់អ៊ុយក្រែន។ នៅចំពោះមុខអ្នកសារព័ត៌មានលោកខឺប៊ីបានគូសបញ្ជាក់ថារុស្ស៊ីបានព្យាយាមកំទេចហេដ្ឋារចនាសម្ព័ន្ធនៅតាមទីកន្លែងសំខាន់ៗរបស់អ៊ុយក្រែនដូចជាប្រព័ន្ធអាកាសនីមជ្ឈមណ្ឌលដឹកជញ្ជូនជាដើមតាម៣រំខានដល់អ៊ុយក្រែនក្នុងការពង្រឹងនិងស្តារកម្លាំងឡើងវិញយ៉ាងណាក៏ដោយលោកចនខឺប៊ីបានមានប្រសាសន៍ថា គេកំពុងតែតាមដាននឹងវិយដម្លៃបន្តទៀតចំពោះភាពច្បាស់លាស់នៃការវាយប្រហារទៅរកគោដៅផ្សេងៗពីសំណាក់រុស្ស៊ីគណៈដែលការអង្គិតការបច្ចុប្បន្នអាចនិយាយបានថាការវាយប្រហារថ្មីនេះគឺมันទាន់ចំគោដៅច្បាស់ល្អណាស់ទេ អាមេរិកបានទទួលស្គាល់ថាខ្លួននឹងសម្ពន្ធមិត្តបានចែករំលែកព័ត៌មានសម្ងាត់ជាមួយអ៊ុយក្រែនជួយនឹងការដឹកជញ្ជូនអាវុធនិងមីស៊ីលដើម្បីជួយទប់ទល់ការឈ្លានពានរបស់រុស្ស៊ីប៉ុន្តែជាមួយគ្នានេះអាមេរិកក៏បានចរាចរនៅក្នុងរបាយការណ៍មួយដោយនិយាយថាខ្លួនមិនបានជួយរួមក្នុងការសម្រេចចិត្តជាមួយអ៊ុយក្រែនដើម្បីវិប្រហារបុគ្គលនីវៀចំបាំងនោះឡើយគ្រប់ប្រតិបត្តិការអាមេរិកមិនបានដឹងឮគឺអ៊ុយក្រែនតែម្នាក់ប៉ុណ្ណោះដែលធ្វើប្រតិបត្តិការនេះឡើង មន្ត្រីបញ្ជាការនរបស់សហរដ្ឋអាមេរិកបានចិញ្ញមកប៉ាដេស៉ែតចម្ពោះរបាយការណ៍មួយដែលថាខ្លួនបានរញច្រានអ៊ុយក្រែននៅក្នុងការវាយប្រហារពលលិចនីវៀជាំបាំងមកស្វាររបស់រុស្ស៊ីកាលពីខែមុនដែលជារឿងអាម៉ាស់មួយសម្រាប់យោធារុស្ស៊ី ប៉ុន្តែជាមួយគ្នាអាមេរិកក៏បានទទួលស្គាល់ថាខ្លួននឹងសម្ពន្ធមិត្តតែងតែចែករំលែកព័ត៌មានសម្ងាត់ជាមួយអ៊ុយក្រែនជុំវិញការដឹកជញ្ជូនអាវុធនិងមីស៊ីលដើម្បីជួយអ៊ុយក្រែនទប់ទល់ទៅនឹងការឈ្លានពានរបស់រុស្ស៊ី តែมันបានចូលរួមនៅក្នុងការសម្រេចចិត្តជាមួយទីក្រុង كي វដើម្បីវាយប្រហារបុគ្គលនីវៀចំាំងនោះឡើយទន្ទឹមនេះអាមេរិកក៏បានច្រានចោលផងដែរនៅរបាយការណ៍ដែលថាការស៊ើបការសងាត់របស់សារដ្ឋអាមេរិកបានអនុញ្ញាតឲ្យអ៊ុយក្រែនកំណត់គោលដៅនិងសម្លាប់អ៊ូដមសេនីមេនៈរបស់រុស្ស៊ី អ្នកនំពីមនទីបញ្ចកានលោកចនកាប៊ីបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយកាលពីថ្ងៃសប្តាហ៍សកថាសហរដ្ឋអាមេរិកមិនបានផ្តល់នូវបដាមីនឲ្យបានជែកលះដល់អ៊ុយក្រែនដើម្បីកំណត់គោលដៅលឿនីវាយចម្បាំងមកស្វារបស់រុស្ស៊ីនោះឡើយ ទោះបីជាលោកបានទទួលស្គាល់ថាសហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តតែងតែជួយរំលែកព័ត៌មានសម្ងាត់ជាមួយអ៊ុយក្រែនក៏ដោយលោកបានបញ្ថែមថាយើងមិនបានពាក់ព័ន្ធទៅនឹងការសម្ raiz ចិត្តរបស់អ៊ុយក្រែនក្នុងការវាយប្រហារទៅលើនីវៀជាំបាំងឬក្នុងប្រតិបត្តិការដែលពួកគេបានធ្វើនោះឡើយហើយយើងក៏មិនបានដឹងមុនអំពីចេតនារបស់អ៊ុយក្រែនក្នុងការកំណត់គោលដៅលើនីវៀជាំបាំងនោះដែររហូតដល់ពួកគេបានសម្ raiz ធ្វើប្រតិបត្តិការនេះថ្លែងទៅកាន់ទទួលទស្សនា CNN លោកចនកាប៊ីបាននិយាយថាការសើបការសងាត់ដែលយើងផ្ដាល់ឲ្យអ៊ុយក្រែនគឺស្របច្បាប់វាស្របច្បាប់ឲ្យមានកម្រិតមន្ទួហេតុនោះឡើយលោកទទួលស្គតថាសហរដ្ឋអាមេរិកតែងតែព្រួយបារម្ភអំពីសក្តានុពលនៃការកើនឡើងនៅក្នុងចំនួនរវាងរុស្ស៊ីដែលមានអាវុធនុយក្លេអ៊ែរនៅក្នុងដៃ ជាមួយគ្នាមន្ត្រីអាមេរិកម្នាក់បានប្រាប់សារបធម្មាន Associate Press នៅក្នុងលក្ខខណ្ឌមិនបញ្ចេញឈ្មោះកាលពីថ្ងៃប្រហូតថាមានតែប្រទេសអ៊ុយក្រែនតែម្នាក់ឯងប៉ុណ្ណោះដែលបានធ្វើការសម្ raiz ចិត្តកំណត់គោលដៅនិងពលិទ្ធនីវៀនៃកងនីវៀចរសមត្ថខ្មៅរបស់រុស្ស៊ី ហើយប្រើមីស៊ីលប្រឆាំងនីវៀរបស់ខ្លួនប៉ុន្តែដោយសារការវាយប្រហាររបស់រុស្ស៊ីលើឆ្នេរសមម័តអ៊ុយក្រែនសហរដ្ឋអាមេរិកក៏បានផ្តល់ព័ត៌មាននៃការ setopt ការសងាត់ដល់អ៊ុយក្រែនដែលនឹងប្រើពីទីតាំងរបស់នីវៀនោះគួររំលឹកថានីវៀ Maxva ជានីវៀចម្បាំងមីស៊ីលនៃកងកម្លាំងនីវៀសមម័តខ្មៅរបស់រុស្ស៊ីត្រូវបានគេចាត់ទុកថាជានីវៀចម្បាំងដ៏មានអតិពលបំផុតនៅក្នុងតំបន់សមម័តខ្មៅនីវៀនេះ បានលេចកាលពីថ្ងៃទី14ខែមេសាដោយមិស្រាប្រជាជននីវៀពិគ្របរបបអ៊ុយក្រែន បើតាមទីភ្នាក់ងារសារព័ត៌មាន OIA របស់ប្រទេសរុស្ស៊ីបានរាយការណ៍ថាយ៉ាងហោចណាស់និវិកម្នាក់បានស្លាប់និង27អ្នកទៀតបានបាត់ខ្លួនបន្ទាប់ពីនីវៀបានលិចខណៈដែលសមាជិកនីវៀផ្សេងទៀតចំនួន396នាក់ត្រូវបានជួយសង្គ្រោះតតពេលវេលាចាប់តាំងពីប្រធាននាយដ្ឋមន្ត្រីប្រទេសរុស្ស៊ីលោក Vladimir Putin បានបញ្ជាឲ្យមានការលុកលុយទៅលើអ៊ុយក្រែនកាលពីខែគຸមភៈសេតវិមានអាមេរិក បានព្យាយាមធ្វើឲ្យមានតលយៈភាពໃນក្នុងការគ្រប់គ្រងអ៊ុយក្រែនដែលជាសម្ព័ន្ធមិត្តប្រជាធិបតេយ្យដែលហាក់ដូចជាបង្កឲ្យមានសង្គ្រាមដ៏ផ្ទាល់រវាងលោកពូទីនសហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្ត NATO នៅពេលដែលសង្គ្រាមរុស្ស៊ីអ៊ុយក្រែនបាននឹងកំពុងបន្តសេតាវីមានបានបង្កើនការគ្រប់គ្រងផ្នែកយោធានិងចារកម្មរបស់ខ្លួនក៏ដូចជាដែនកំណត់ភូមិសាស្ត្រមួយចំនួនទៅលើអវ័យដែលខ្លួននិងប្រាប់អ៊ុយក្រែនអំពីគោលដៅដែលមានសក្តានុ no Barrosi យើងសូមបន្តតាមដានទៅលើសង្គ្រាមនៅអ៊ុយក្រែនដែលបានឈានចូលដល់ថ្ងៃទី72ហើយក៏ប៉ុន្តែយោធារុស្ស៊ីមិនស្គាល់ពីពាក្យផ្អាកបាននោះទេសូម្បីតែនៅក្នុងទីក្រុងកំពង់ផែមារីយ៉ូប៉ូល phía ខាងត្បូងដែលកំពុងមានប្រតិបត្តិការជម្លៀសជនស៊ីវិលក៏ស្នោអាវុធនៅតែលាន់លึกផងដែរនៅក្នុងស្ថានភាពបែបនេះសាររដ្ឋអាមេរិកបានប្រកាសបញ្ន្ថែមជំនួយយោធាដល់អ៊ុយក្រែននិងជាលើកទីមួយក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិបានប្រកាសផ្ដល់ការគ្រប់គ្រងយ៉ាងមុតមមនៅក្នុងការស្វែងរកដំណោះស្រាយដោយសន្តិ តែវាទីប៉ុន្តែនៅក្នុងផ្ទៃប្រទេសអ៊ុយក្រែនបារម្ភកាន់តែខ្លាំងឆ្លាក់ថាមានការវាយប្រហារទងទ្រីធំក្នុងថ្ងៃខួបបិទបញ្ចប់សង្គ្រាមលោកលើកទី2 9ឧសភារបស់រុស្ស៊ីជុំវិញស្ថានភាពនេះយើងមានបတ်អន្តរកម្ម២ឯងសុកមាញ់ចាស់ជំរាបសួរសុកមាញ់ចាស់ជំរាបសួរភេរីចាស់សុកមាញ់នៅថ្ងៃសុកម្សិលមិញលោកប្រធាននាយដ្ឋប្ដីអាមេរិកបានប្រកាសផ្ដល់ចំនួនយោធាបន្ថែមដល់អ៊ុយក្រែនអញ្ចឹងខ្ញុំចង់ដល់ថាតើអ្វីទៅជាចំនួនទាំងនោះចាស់ ចាប់ភារីជំនួយបនថែមថ្មីលើកនេះមានជាក្របផ្លောင်ចំនួន25000គ្រាប់គ្រាប់ក្លោងនោះមានទំហំ155មីលីម៉ែត្រព្រមទាំងរ៉ាដាចាប់សញ្ញារថក្រោះនិងប្រដាប់រំខានការតាក់តងឬក៏ប្រព័ន្ធកេមនីកុំរបស់រុស្ស៊ីជាសរុបភារីជំនួយនោះមានតម្លៃត្រឹមតែ1500លានដុល្លារទេគឺពិតជាតែជាងជំនួយលើកមុនមុនឆ្ងាយណាស់ ក៏ប៉ុន្តែមູນនិធិជំនួយយោធាអាមេរិកសម្រាប់អ៊ុយក្រែនសឹងតែខុសអស្ចារ្យទៅហើយនេះបើតាមប្រសាសន៍របស់លោកជូបៃដិនតាំងពីផ្ទុះសង្គ្រាមនៅអ៊ុយក្រែនថ្ងៃទី24កុម្ភៈមករីរដ្ឋាភិបាលអាមេរិកបានផ្ដល់ជំនួយយោធាឲ្យអ៊ុយក្រែនអស់ប្រមាណ3,800លានដុល្លារអាមេរិកជំនួយវាក់មូនមានទំហំដល់ទៅ800លានដុល្លារដែរ បច្ចុប្បន្ននេះហើយបានជាលោកប្រធានាធិបតីអាមេរិកជូបៃដិនឆ្លៀតទூជថាដើម្បីជួយអ៊ុយក្រែនប្រឈមនឹងសង្គ្រាមវគ្គថ្មីដៃគូអន្តរជាតិរួមទាំងสหរដ្ឋអាមេរិកត្រូវតែបន្តសាមគ្គីគ្នានិងស្រុះស្រួលគ្នាធ្វើយ៉ាងណាបញ្ជូនអាវុធក្នុងក្របនុំសេវអោយបានឥតដាច់ទៅអោយអ៊ុយក្រែនទៅបានទន្ទឹមនឹងការប្រកាសផ្តល់ចំនួនអាវុធនិងយោធាអោយអ៊ុយក្រែនប្រឈមនឹងរុស្ស៊ី គឺនៅថ្ងៃមិនស្លមិនក៏ជាលើកទី1ដែរដែលក្រុមពិគ្រ្សាសន្តិសុខអង្ការសាប្រជាជាតិគ្រប់គ្រងជាឯកជនដំណើរស្វែងរកដំណោះស្រ oh, ាយដោយសន្តិវិធីសុកមិនតានេះអាចចាត់ទុកថាជារបត់ការទូតថ្មីនៃសង្គ្រាមនៅអ៊ុយក្រែនបានដែរឬទេចាជាការពិតភេរី នៅថ្ងៃសុក្រម្សិលមិញក្រុមប្រឹក្សាជំនួយសុខអង្គការសហប្រជាជាតិដែលមានរុស្ស៊ីជាសមាជិកអាចិន្ត្រៃយ៍មានសិទ្ធិវេតូម្នាក់ដែរនោះបានប្រមព្រៀងជាមួយនឹងសមាជិកអាចិន្ត្រៃយ៍និងមិនអាចិន្ត្រៃយ៍ចំនួន15 14ប្រទេសផ្សេងទៀត គ្រប់គ្រងលោកអកេលិកាទីកាអង្ការសហប្រជាជាតិក្នុងដំណើរស្វែងរកដំណោះស្រាយដោយសន្តិវិធីបញ្ចប់សង្គ្រាមនៅអ៊ុយក្រែននេះគឺជាលើកទី1ហើយដែលក្រុមប្រឹក្សាសន្តិសុខបានបង្ហាញចំហយ៉ាងដូចនេះគិតចាប់តាំងតែពីរុស្ស៊ីចូលធ្វើអន្តរកម្មយោធាលើប្រទេសអ៊ុយក្រែនមកសម្រាប់អ្នកសង្កេតការណ៍ខ្លះភេរីនេះគឺជាសញ្ញាបញ្ជាក់ថាដំណើរស្វែងរកដំណោះស្រាយតាមផ្លូវការទូតនឹងប្រព្រឹត្តទៅ 8ច្រកនៅមូលបរបស់អង្គការសាប្រជាជាតិពីព្រោះថាការចរចាតាមបណ្ដាញទូគីឬក៏ឬក៏អ៊ីស្រាអែលឬក៏បណ្ដាញផ្សេងៗទៀតនោះវាមិនប្រសើរលឺនេះប៉ុន្មានទេតែអ្នកការទូតខ្លះទៀតភេរីមិនអល់ឡើយហើយមានការប្រុងប្រយ័តខ្លាំងនៅឡើយពីព្រោះពួកគេយល់ថារុស្ស៊ីធ្លាប់មិនគោរពពាក្យសັນយារបស់ខ្លួននៅអង្គការសាប្រជាជាតិតាំងតែពីចោលឈ្លានពៀននៅអ៊ុយក្រែនមកអ្នកការទូតរុស្ស៊ីផ្ទាល់នៅតែបន្តអះអាងជ័យនិចថា ការគ្រប់គ្រងនេះមិនមែនមានន័យថារុស្ស៊ីបដិជជំហោក្នុងការធ្វើសង្គ្រាមនៅអ៊ុយក្រែនទេរុស្ស៊ីគឺនៅតែធ្វើប្រតិបត្តិការដើម្បីសន្តិភាពតាំងពី8ឆ្នាំមកហើយនៅតំបន់ដុនបាសគឺដើម្បីសន្តិភាពរបស់អ៊ុយក្រែនតែប៉ុណ្ណោះក៏ប៉ុន្តែយ៉ាងណាក៏ដោយភីរីការយល់ព្រមស្រោបខ្លួនរបស់រុស្ស៊ីជាមួយនឹងអង្គការសហប្រជាជាតិនៅពេលនេះវាគឺជា ការបង្ហាញឲ្យឃើញថារុស្ស៊ីចាប់អារម្មណ៍ឲ្យអង្គការសហប្រជាជាតិធ្វើជាអន្តរការីដោះស្រាយវិធីជាចំណិចល្អមួយហើយហើយលទ្ធផលដែលប្រសពតនេះគឺជាលទ្ធផលដែលប្រសពតចិញ្ចីពីជំនួបរវាងលោកពូទីននិងលោកអង់តូនីយូកាពីសប្តាហ៍មុនជាប្រកាស នៅក្នុងផ្ទៃប្រទេសវិញសុកម៉ាញ់លោកប្រធានាធិបតីអ៊ុយក្រែនក៏កំពុងតែស្វាស្វែងរកដំណោះស្រាយតាមផ្លូវការទូតដែរក៏ប៉ុន្តែក្នុងស្ថានភាពជាក់ស្ដែងនោះអ៊ុយក្រែនហាក់កំពុងតែត្រៀមប្រឈមទៅនឹងការវាយប្រហាររបស់រុស្ស៊ីអឺសុកម៉ាញ់ទាំងនេះដោយសារតែមានសញ្ញានឹងសកម្មភាពអ្វីជាពិសេសមកពីរុស្ស៊ីឬក៏យ៉ាងណា អូជាអញ្ញាធិអ៊ុក្រែនព្រួយបារម្ភខ្លាំងភ័យខ្លាំងគិតខ្លាំងថាអាចនឹងមានការវាយប្រហារត្រង់ព្រីធំតម្លាក់ក្របបែកក្របផ្លောင်នៅម្ដងមុនថ្ងៃទី9ឧសភាដែលរុស្ស៊ីតែងតែប្ររូបអបអជាថ្ងៃជ័យជំនះលើពួកអាឡម៉ងហ្វាស៊ីសកាលពីឆ្នាំ1945និងដែលអឺរ៉ុបក៏ប្ររូបពិធីខូបដែរ ໃນការបិទបញ្ចប់สงครามលោកលើកទី2ហើយឆ្នាំនេះគឺត្រូវជាគម្រប់77ឆ្នាំក៏ប៉ុន្តែ🇺🇦អាចប្រ rup ខួបជ័យជំនះនេះបានទេផ្ទុយទៅវិញចៅវ៉ៃក្រុង كيව් បានណែនាំឲ្យប្រជាពលរដ្ឋទាំងអស់ត្រូវប្រុងប្រយ័ត្នខ្លាំងជាថ្មីហើយត្រៀមស្ដាប់សញ្ញា siren អាសន្នដើម្បីរស់រានរត់ទៅរកកន្លែងលាក់ខ្លួនភ្លាមនៅខាងបែកខាងតំបូងក្រុង Mariupol វិញសត្រូវ របស់រុស្ស៊ីនុកំពុងតែរិះរោបមជ្ឈបាយបងហើយក្រុមអ្នកតស៊ូដែលកំពុងតែក្រាញការពៀររួងចាក់ដែកថែប Azovstal ដែលជាទីចុងចុងក្រោយក្នុងដែនអ៊ុយក្រែនឲ្យបានមុនថ្ងៃទី9ឧសភាដើម្បីទွေးជាកដោទៅឲ្យលោកជូនលោកពូទីននេះជាអ្វីដែលខាងអ៊ុយក្រែនគេបានគិតហើយប្រសិនបើដូច្នេះមែន បាល់គងកម្លាំងរុស្ស៊ីគិតចង់បំផ្លាញក្រុមយុវជនច ong ក្រោយរបស់អ៊ុយក្រែនឬក៏ជនស៊ីវិលនៅមារីយ៉ូប៉លមែននោះគៀវនឹងបញ្ខំចិត្តត្រូវតែកាត់ផ្តាច់ រាល់ក្របការចរចាដើម្បីសន្តិភាពហើយនេះគឺជាពាក្យប្រមានតបរបស់លោក Zelensky នៅថ្ងៃម្សិលមិញនៅក្នុងបទអន្តរកម្មតាមប្រព័ន្ធវីដេអូរៀបចំឡើងដោយក្រុមអ្នកវិភាគអង់គ្លេសលោកប្រធាននាយកប្រតិបត្តិអ៊ុយក្រែនបានបញ្យល់ថានាថាអ៊ុយក្រែនបន្តជម្លៀសប្រជាជនស៊ីវិលមកពី Mariupol តាមដែលអាចធ្វើទៅបានរហូតក៏ប៉ុន្តែ Mariupol នឹងមិនធ្លាក់ក្នុងដៃរុស្ស៊ីជាដាច់ខាត Mariupol ខ្ទេចខ្ទីហិនហោយ អខមានសល់អវ័យសោះអវ័យអវ័យគឺបានបំផ្លាញខ្ទេចអស់រលីងទៅហើយនៅទីនោះតែការដំឡើងយកទីក្រុងមារីយ៉ូប៉ូលបានទាំងស្រុងភេរីពិតជាជោគជ័យ ដែលប្រកបទៅដោយអត្តន័យខ្លាំងបំផុតសម្រាប់រុស្ស៊ីពីព្រោះរុស្ស៊ីកំពុងតែត្រៀមលក្ខណៈដូចជារៀងរាល់ឆ្នាំឲ្យដូចតែខ្ញុំមករៀបរាប់អំបញ្ញមិញអញ្ចឹងគឺរៀបចំខូបនៃជ័យជំនះលើពួកណាស៊ីអាលម៉ង់ណាស៊ីថ្ងៃទី9ឧសភាដោយមានការដង្ហែក្បួនភ្ជួរហាយេត្រាបង្ហាញអាវុធយុទ្ធភណ្ឌដ៏ទំនើបទំនើបឆ្នាំនេះ ក៏ដូចជាឆ្នាំមុនបើតាមក្រសួងការបរទេសព្យុះហយាត្រានៅទីលានក្រហមក្រុងមូស្គូក្នុងអត្តន័យប្រឆាំងអ៊ុយក្រែនមានមកអួតបង្ហាញអាវុធបាញ់មីស៊ីលនុយក្លេអ៊ែរជាច្រើនព្រមទាំងជាពិសេសគឺបង្ហាញយន្តហោះមួយប្រភេទដែលគេអាចចាត់ទុកថាជាយន្តហោះប្រឡាយโลกពីព្រោះយន្តហោះនោះគេបានផលិតឡើងជាពិសេសសម្រាប់ឲ្យប្រធានាធិបតីរុស្ស៊ីអាចបន្ត ហាហាពីលើអាកាសដឹកនាំប្រទេសនៅពីលើអាកាសបានទៀតបើទោះបីជាកំពុងតែមានសង្គ្រាមនុយក្លេអ៊ែរនៅលើដីក៏ដោយអ្នកនាំពាក្យសេតវិមានអាមេរិកបាននិយាយនៅក្នុងសនសិទ្ធសាព័ត៌មានថាអាមេរិកអាយស្វែរមជ្ឈបាយដើម្បីដោះស្រាយក្តីព្រួយបារម្ភរបស់របស់សួយអាយនឹងហ្វាងឡុងពីការកម្រឹងកំហែងពីរុស្ស៊ីអំឡុងពេលធ្វើដំណើរការ អមឡងពេលដំណើរការ piece sum ដែរអាចចំណាយពេលទៅដល់មួយឆ្នាំដើម្បីអនុម័តរឿងនេះរីការ podeminis tune ដោយបួរសុភាសត្តវិមានអាមេរិកបាននិយាយកាលពីថ្ងៃព្រហស្បតិ៍សហរដ្ឋអាមេរិកមានទំនុកចិត្ត ជឿថាខ្លួនអាចដោះស្រាយរាល់ទុកកង្វល់អំពីសន្តិសុខដែលសុយឯតនិងវ៉ាំងឡងព្រួយបារម្ភអំពីសន្តិសុខជារបស់ពួកគេនៅក្នុងកំឡុងពេលដែលពួកគេបានដាក់ពាក្យស្នើសុំចូលរួមជាសមាជិកអង្គការសន្ធិសញ្ញាអាតឡង់តិចខាងជើងហៅកាតណាតូនិងមុនពេលពួកគេបានទទួលយកចូលទៅក្នុងសម្ព័ន្ធភាពនេះព្រួយបារម្ភដែលហៅថាពួកគេ nghĩ <Ngay> rong ka gomriem komhaing pi russi nu knong komlong pel damnao ka piak som del a chamnai pel dol teu 1 chnam dambei anumat doy samachak nato tieng 30 អ្នកនំពីសេតាវីមានលោកស្រីច័ន្ទសាកីបានប្រាប់សន្និសិទសារព័ត៌មានមួយថាយើងមានទំនົບចិត្តថាយើងអាចស្វែងរកមធ្យោបាយដើម្បីដោះស្រាយរាល់កង្វល់ដែលប្រទេសណាមួយមានជុំវិញរយៈពេលនៃរវាងការស្នើសុំសមាជិកភាពរបស់អង្គការ NATO នឹងមានការជួយជាសមាជិកផ្លូវការនៃសម្ព័ន្ធភាពនេះបើតាមរដ្ឋមន្ត្រីការបរទេសយាយអេតលោកស្រីអេនលីនដេ បាននាយកាលពីថ្ងៃពុធហាសហរដ្ឋអាមេរិកបានត្រៀមខ្លួនជាស្រេចក្នុងការផ្ដោតនៅទម្រង់ជាច្រើននៃការធានាសន្តិសុខទៅដល់ប្រទេសទាំងពីរប៉ុន្តែការធានាពីសហរដ្ឋអាមេរិកនឹងមានន័យថាបើសិនរុស្ស៊ីធ្វើសកម្មភាពអវិជ្ជមានណាមួយចំពោះស៊ុយអែតដែលពួកគេបានកម្រៀមថ្ងៃនោះសហរដ្ឋអាមេរិកនឹងមិនអនុញ្ញាតឲ្យវាកាត់ឡើងនោះឡើយ ជាមួយគ្នាអកាលិកាលិកាអង្គការ NATO លោក Jens Stoltenberg បានប្រាប់ត្រួតទោះសាធារណសុយអែតថា NATO នឹងបង្កើនវត្តមានរបស់ខ្លួននៅជុំវិញព្រំដែនរបស់ប្រទេសសុយអែតនិងនៅក្នុងសមុទ្របាល់តិកខណៈបំពេញនឹងការស្នើសុំចូលសម្ព័ន្ធភាព NATO របស់ប្រទេសទាំងពីរខាងលើត្រូវបានដំណើរការលោក Stoltenberg ថាខ្ញុំជឿជាក់យើងនឹងស្វែងរកដំណោះស្រាយសម្រាប់ដំលើការសន្តិសុខ ដែលសុយអែតនឹងមាននៅក្នុងរយៈពេលអន្តរការីចាប់តាំងពីពេលដែលប្រទេសសុយអែតអនុវត្តសម្ដៅឲ្យចូលពេលដែល NATO ចង់ឲ្យសុយអែតចូលរួមនោះនោះ NATO នឹងមានកាតព្វកិច្ចដើម្បីអាចធានាសន្តិសុខរបស់ប្រទេសសុយអែតរួមបញ្ចូលទាំងការបង្កើនវត្តមាននៅជុំវិញសុយអែតនិងនៅសមត្ថ바តិចផងដែរ បន្ទាប់ពីមានការបញ្ចោឧបទិព្ភគ្រីមីរបស់រុស្ស៊ីនៅក្នុងឆ្នាំ2014នឹងការឈ្លានពានទៅលើអ៊ុយក្រែនបាននាំឲ្យប្រទេសនានាផ្សេងទៀតកើតឡើងវិញអំពីគោលនយោបាយសន្តិសុខរបស់ពួកគេក្នុងនោះសង្កេតឃើញប្រទេសស៊យអែតនិងហ្វាំងឡង់បានចាប់ផ្ដើមពិចារណាយ៉ាងម៉ត់ចត់ក្នុងការចូលរួមជាមួយអង្គការសន្តិសញ្ញាអតឡង់តិចខាងជើង ទាំងស៊ុយអែតនិងហ្វាំងឡង់ត្រូវបានគេរំពឹងថានឹងធ្វើការសម្រេចចិត្តថាតើពួកគេនឹងត្រូវដាក់ពាក្យសុំចូលរួមជាមួយអង្គការ NATO នៅក្នុងខែនេះឬយ៉ាងណាគណៈប្រតិភូទាំងពីរកំពុងស្វែងរកការធានាការការពីផ្នែកយោធានៅក្នុងក្រុមលំងពេលដំណើរការពាក្យសុំដែលតំណងជាអាចចាយពេលដល់ទៅមួយឆ្នាំដើម្បីអនុម័តសមាជិកភាពក្នុងប្រទេសទាំងពីរពីសំណាក់សមាជិកផ្សេងអស់របស់ NATO សវនយោការធានីការការពីភ្នាយយុធាដែលសាតែទីក្រុងមូស្គូលបានប្រមានស៊ុយអែតនឹងហ្វាំងឡង់អំពីផលវិបាកធ្ងន់ធ្ងរហើយថាខ្លួនអាចនឹងដាក់ពង្រាយអាវុធនុយក្លេអ៊ែរនិងមីស៊ីលលឿនជាងសំលេងនៅក្នុងតំបន់អឺរ៉ុបប្រសិនបើស៊ុយអែតនឹងហ្វាំងឡង់បានល ਾਇ ជាសមាជិកអង្គការ NATO គណៈដេរូស៊ីបានប្រកាសสนธิយាធាខ្លួននឹងអនុញ្ញាតឲ្យមានប័ត្រជប់បាញ់រយៈពេល២ខែដើម្បីជំលាស់ជនស៊ីវិលដែលជាប់ក្រោមរងចាក់សឡតដៃអាសូស្តែល ប្រធានាធិបតីអ៊ុក្រែនលោក Volodymyr Zelensky ក៏បានស្នើសុំឲ្យបញ្ជាពេលយុវបន្ទាន់ទៀតផងដែរព្រោះខ្លាចពេលវិលិមមិនគ្រប់គ្រាន់ក្នុងការយកពួកគេចេញលោក Zelensky បានអំពាវនាវយ៉ាងដូចនេះនៅក្នុងសារវីដេអូថ្មីមួយដែលលោកបានសង្កត់ធ្ងន់ថាយើងកំពុងតែចចាចជាមួយរុស្ស៊ីហើយដោយសង្ឃឹមថាយើងអាចជម្រះពលរដ្ឋចេញពីរោងចក្រស្លត់ដែក Azovstal នៅក្នុងទីក្រុង Mariupol បាន ក្រៅពីនេះលោកបានថ្លែងថានៅទីនោះមានពលរដ្ឋស៊ីវិលជាច្រើនដូចជាស្ត្រីនិងក្មេងៗដែលមានទ្រព្យចិញ្ចាចរួយហើយដើម្បីជួយពួកគេបានយើងត្រូវនៅស្ងៀមស្ងាត់ដើម្បីឆ្លៀតពេលទីញពួកគេចិញ្ចឹមពីចានក្រមដីដែលលោកបានបញ្ជាក់ថាត្រូវការពេលវេលាច្រើនព្រោះគ្មានគ្រឿងចាក់សម្រាប់កកបន្តុបក្រាមដីយកពួកគេចិញ្ចឹមឡើយដោយគ្រប់យ៉ាងត្រូវតែធ្វើឲអស់ពីដៃតែម្ដង នៅគណៈដ៏សំខាន់នេះដែររដ្ឋមន្ត្រីការបរទេសរបស់អង់គ្លេសលោកស្រីលីស្ត្រាស់បានជួបដំណឹងថាប្រទេសខ្លួននឹងផ្តល់កញ្ចប់ជំនួយមនុស្សធម៌ជាសម្ភារវិជ្ជសាដែលគិតជាទឹកប្រាក់ប្រមាណជា45លានផោនឬស្មើទៅនឹង56លានដុល្លារដើម្បីជួយដល់ប្រជាជនអ៊ុយក្រែនដែលកំពុងតែក្នុងគ្រោះ បើតាមសេចក្តីថ្លែងការណ៍បញ្ជាលំអិតពីការិយាល័យរបស់លោកស្រីត្រាសនៅក្នុងកញ្ចប់ជំនួយ45លានផោនក្នុងនោះ15លានផោននឹងផ្តល់ជំនួយមូលធិមនុស្សធម៌អ៊ុយក្រែនដើម្បីផ្តល់ជាជំនួយសង្គ្រោះជីវិតនិងជួយទប់ស្កាត់អំពើហិង្សាផ្លូវភេទតាមរយៈការផ្តល់សេវាកម្មនិងជំនួយផ្នែកផ្លូវច្បាប់ក្នុងការផ្តល់ជំនួយរកជាបណ្ដោះអាសន្ន ក្រៅពីនេះ15លានផោនទៀតនឹងផ្ដល់ឲ្យភ្នាក់ងារយូនីសេហ្វដើម្បីគាំទ្រដល់សេវាកម្មក៏ដូចជាផ្ដល់អាហារបំប៉នដល់ស្ត្រីមានផ្ទៃពោះនិងការផ្ដល់កម្លាំងចិត្តដល់កុមារតូចៗសូមរំលឹកថាមកដល់លង់ថ្ងៃនេះបរតស៊ីវិលរបស់អ៊ុយក្រែនយ៉ាងហោចណាស់ជាង200នាក់ទៀតកំពុងតែជាប់ក្រោមរោងចក្រស្លលដែកហើយលោកសាលែនស្គីក៏កំពុងតែទទូចស្នើឲ្យរុស្ស៊ីរក្សាពីសន្ធិយាក៏ដូចជាការពញៀពេលបន្តបន្ថែមទៀតចំពោះបបជប់បាញ់ដើម្បីឲ្យពួកគេជលះជិញដោយសវត្ថិភាព លោកប្រធានាធិបតីវូឡូឌីមលែនស្គីបាននិយាយកាលពីថ្ងៃប្រហស្ថាការលុកលុយរបស់រុស្ស៊ីទៅលើអ៊ុយក្រែនបានបំផ្លិចបំផ្លាញមន្ទីរពេទ្យរាប់រយកន្លែងនិងស្ថាប័នវិទ្យាសាស្ត្រផ្សេងទៀតនៅក្នុងប្រទេសអ៊ុយក្រែនទាំងមូលមិនត្រឹមតែប៉ះពាល់សង្គ្រាមនេះក៏បានបណ្តាលឲ្យក្រុមគ្រូពេទ្យគ្មានធនថាមព្យាបាលអ្នកជំងឺនិងគ្មានសមត្ថភាពគ្រប់គ្រងក្នុងការវះកាត់ដល់អ្នកជំងឺថែមទៀតប្រធានាធិបតីប្រទេសអ៊ុយក្រែនរូបនេះបន្តថាកន្លែងជាច្រើនដូចជានៅតាមតំបន់ភៀកខាងកើត អង្គភាពខាងត្បូងនៃប្រទេសអ៊ុយក្រែនដែលជាសមរភូមិប្រយុទ្ធគ្នាដ៏ក្តៅគគុកមួយក៏ខ្វះថ្នាំអង់ទីប៊ីយូទិកសម្រាប់បដិជូនទៅកាន់អ្នកជំងឺផងដែរថ្លែងក្នុងសន្រកថាជាវីដេអូទៅកាន់ក្រមសប្បរសធម៌ផ្នែកវិជ្ជាជីវៈពេទ្យលោក Zelensky បាននិយាយថារហូតមកទល់ពេលនេះកងទ័ពរុស្ស៊ីបានបំផ្លាញមន្ទីពេទ្យ clinic សម្ភពជាង400កន្លែងបើតាមលោក Zelensky តំបានដែលកាន់កាប់ដោយកងកម្លាំងរបស់រុស្ស៊ីកំពុងស្ថិតក្នុងស្ថានភាពបង្ក ជាក្រុមហានត្រៃខ្ពស់ដល់ប្រទេសអ៊ុយក្រែនទាំងមូលលូសេឡែនស្គីបន្តថាប្រព័ន្ធសុខាភិបាលអ៊ុយក្រែនកំពុងតែធ្លាក់ចុះខ្លាំងហើយបច្ចុប្បនកង្វះថ្នាំសម្រាប់ព្យាបាលអ្នកជំងឺមហារីកកំពុងតែកើនឡើងខ្ពស់ខណៈថ្នាំប្រភេទអាំងសូយលីនសម្រាប់អ្នកជំងឺទឹកនោមផ្អែមក៏ជួបបញ្ហាកង្វះខ្លាំងខ្លាណាស់ដែរលើសពីនេះទៅទៀតក្រុមគ្រូពេទ្យក៏មិនអាចធ្វើការវះកាត់ដល់អ្នកជំងឺថែមទៀតដោយសារតែខ្វះឧបករណ៍វិជ្ជសាស្ត្រ ក <gasmusi> <that> pues so ្នុងរូបភាពសង្គ្រាមដែលកើតមានឡើងនៅក្នុងប្រទេសអ៊ុខ្រានីពេលនេះមន្ត្រីពេទ្យសម្ភពមួយត្រូវបានបញ្ឡែងទាំងស្រុងការពីថ្ងៃទី9ខែមីនាស្ថិតនៅទីក្រុងកំពង់ផែមារីយ៉ូប៉ូលដែលឡោមព័ទ្ធដោយกองតពររុស្ស៊ីពាក់ព័ន្ធនឹងរឿងនេះរុស្ស៊ីបានចោទប្រកាន់ថារូបភាពនៃការវាយប្រហារនេះត្រូវបានរៀបចំឡើងដោយមូលបង្កាច់រុស្ស៊ីហើយរុស្ស៊ីបញ្ជាក់ថាទីតាំងនោះត្រូវបានប្រើប្រាស់ដោយក្រុមប្រដាប់អាវុធអ៊ុខ្រាន។ ពីវិមានក្រំឡាំងវិញរុស៊ីបានលើកឡើងថាខ្លួនគណនតគោដៅតែទៅលើទីតាំងយោធាឬទីតាំងយុទ្ធសាសជាលក្ខណៈប៉ុណ្ណោះ ដោយមិនកំណត់គោលដៅទៅលើជនស៊ីវិលនោះទេដែលឡៃអ៊ុយក្រែនតែងតៃរីកាអំពីជនស៊ីវិលដែលត្រូវបានស្លាប់នឹងរបបពីការបាញ់ប្លោងនិងប្រយុទ្ធរបស់រុស្ស៊ីហើយអ៊ុយក្រែនក៏បានចោទប្រកាន់រុស្ស៊ីថាគំពងតែធ្វើអุกម្មកម្មសង្គ្រាមតែរុស្ស៊ីបដិសេធការចោទប្រកាន់មួយនេះទៅវិញជុំវិញរឿងនេះលោកផៅលូគីរីឡែនស្កូអភិបាលនៃតំបន់ដូណេតបាននិយាយថាមនុស្សចំនួន25នាក់បានរងរបួសក្នុងការបាញ់ប្លោងយ៉ាងខ្លាំងក្លានៅក្នុងទីក្រុង រាម៉ាស្ទុកដែលជាទីតាំងនៃការទម្លាក់ក្របបែកលើស្ថានីយ៍រថភ្លើងការភីខែមុនក្នុងនោះមនុស្សជាង50នាក់បានស្លាប់ ហើយអាកាលំនើថានចំនួន32កន្លែងរងការខូចខាតពីការបាញ់ផ្លោងនេះចំណែករុស្ស៊ីហៅសកម្មភាពរបស់ខ្លួននៅអ៊ុយក្រែនថាជាប្រតិបត្តិការពិសេសដើម្បីរំសាយអาวุธរបស់អ៊ុយក្រែននឹងការពីពីពួកហ្វាស៊ីអ៊ុយក្រែននិងលោកខាងលិចឆ្លើយតបវិញថាការអះអាងរបស់រុស្ស៊ីគឺគ្មានមូលដ្ឋានហើយសង្គ្រាមនេះគឺជាសកម្មភាពឈ្លានពានដោយកំរោលតែម្ដងពីសំណាក់ប្រទេសរុស្ស៊ីក្នុងនោះប្រជាជនអ៊ុយក្រែនជាង5លាននាក់បានភៀសខ្លួនទៅក្រៅប្រទេសចាប់តាំងពីការចាប់ផ្ដើម នៃការលុកលុយពីប្រទេសរុស្ស៊ីរុស្ស៊ីបានបងវាយកម្លាំងកំពម្លើងធំបំផុតរបស់ខ្លួនទៅភៀកខាងកើតនិងភៀកខាងពងនៃប្រទេសអ៊ុក្រែនបន្ទាប់ពីប្រាជ័យក្នុងការដណ្ដើមយករដ្ឋធានីគីវក្បួនយុទ្ធសាស្ត្រថ្មីនេះគឺមានគោលបំណងកំណត់ការចូលរបស់អ៊ុក្រែនទៅកាន់សម្បត្តិខ្មៅដែលមានសារៈសំខាន់សម្រាប់ការនាំចេញគ្រាប់ធញ្ញជាតិនិងលោហៈរបស់រុស្ស៊ីនឹងភ្ជាប់ទឹកដីដែលគ្រប់គ្រងដោយរុស្ស៊ីនៅភៀកខាងកើតទៅកាន់ដំបន់គ្រីមៀដែលកាន់កាប់ដោយទីក្រុងមូស្គូក្នុងឆ្នាំ 2014អ្នកនាំពាក្យនាយកមន្ត្រីបញ្ញកោអាមេរិកលោក John Kirby បានជួលដំណឹងថាមើទៅបេឡារុស្សហាក់គ្មានកម្រោងចូលរួមប្រលោកដោយផ្ទាល់នៅក្នុងសង្គ្រាមរវាងអ៊ុយក្រែននិងរុស្ស៊ីនោះឡើយគណៈមើឃើញថាកងកម្លាំងបេឡារុស្សកំពុងតែធ្វើសមយុទ្ធយ៉ាងស្វាហាប់លោក John Kirby បានប្រាប់ផ្នែកញូសារព័ត៌មានក្នុងស្រុកថា លោកនឹងຕົກឲ្យ Belarus ចង់និយាយអវ័យក៏និយាយទៅចុះពាក់ព័ន្ធទៅនឹងសម្ព័ន្ធយុទ្ធរបស់ខ្លួនប៉ុន្តែអ្វីដែលសំខាន់នោះគឺថាមន្តីបញ្ញាកោនมันបានរកឃើញសញ្ញាដែលបញ្បង្ហាញថាប្រទេសនេះមានគម្រោងឬក៏បំណងចោរលូកដ াইন ដែលផ្ទាល់នៅក្នុងសង្គ្រាមរវាងអ៊ុយក្រែននឹងរុស្ស៊ីនោះឡើយក្រៅពីនេះលោកចនកេប៊ីបានសង្កត់ធ្ងន់ថា ពីខាងរុស្ស៊ីក៏មិនເຄີຍមានភៀបពូកញ្ជ្រោលជាងមុនឬបញ្ចេញសកម្មភាពណាមួយដែលអាចឈានទៅដណ្ដាមបានតំបន់ដំបះដោយការប្រកាសក្តែងក្តែងនៅថ្ងៃទី9ឧសភាខាងមុខនោះដែរដោយឡែកនៅក្នុងសន្តិសិទ្ធកសែតនេះដែរលោកជនកើប៊ីបានលើកឡើងអំពីរឿងលិវិយ៍ចំបាំងមូស្ក្វាដែលត្រូវបានអុយក្រែនបាញ់ប្លែកផងដែរដោយលោកបាននិយាយកថារឿងរ៉ាវនោះมันជាប់ពាក់ព័ន្ធទៅនឹងអាមេរិកនោះទេ លោកបានធ្វើការចរចាចោលរបាយការណ៍របស់សារព័ត៌មាន NBC ហើយបានបញ្បន្ថែមថាអាមេរិកមិនបានផ្ដោតប៉ះពាល់ដំណិលំឥតអំពីទីតាំងរបស់នាវានោះឡើយហើយការសម្អាតຈັດបាញ់ព្រលិចនាវាខាងលើក៏មិនប្រាកដនឹងខ្លួនដែរ រំលឹកថាលិវិចំបังរបស់រុស្ស៊ីដែលគេស្គាល់ថាជាអត្រីជមួយនៅក្នុងដំបន់សម្បត្តិខ្មៅដាននោះត្រូវបានអ៊ុយក្រែនរាយការណ៍ថាត្រូវខ្លួនបាញ់ពលិចកាលពីថ្ងៃទី14ខែមេសាកន្លងទៅបន្ទាប់តែរុស្ស៊ីបានច្រានចោលហើយបានប្រកាសថាលិវិនេះលេចដោយស្ដាប់តែអគីភ័យនិងរងការបះតង្កិចជាមួយភូជទៅវិញទេ។ឯអគ្គរដ្ឋទូតរុស្ស៊ីប្រចាំអាមេរិកបានមានប្រសាសន៍ថា អង្គការ NATO ហាក់យកចិត្តទុកដាក់ពីសារព្រមានអំពីហានិភ័យសង្គ្រាមនុយក្លេអាគណៈដែលសង្គ្រាមនេះប្រសិនបើផ្ទុះមែននោះគឺគ្មានអ្នកឈ្នះអ្នកចាញ់នោះឡើយនេះគឺជាសម្ដីរបស់លោក Natalie Antonov អាយអគ្គរដ្ឋទូតរុស្ស៊ីប្រចាំសហរដ្ឋអាមេរិកដែលបានផ្ដោតបំផុតសាភារធម្មន New Week នៅពេលថ្មីថ្មីនេះនៃឱកាសបទសន្តិនីនោះលោក Antonov បានលើកឡើងថា សាប្រមាននឹងហានីភីដែលឈានដល់ការប្រាស្រ័យប្រាជពន្ធអាវុធនុយក្លេអ៊ែរពីសំណាក់រុស្ស៊ីក្នុងសេចក្តីថ្លែងការណ៍ការ២មុនគឺអាចជាការបកស្រាយខ្វន់ច្រឡំពាក់ព័ន្ធទៅនឹងគោលនយោបាយនុយក្លេអ៊ែររបស់រុស្ស៊ីលោកអានតូនូវបានសង្កត់ធ្ងន់ថាគឺប្រទេសរុស្ស៊ីទៅវិញទេដែលបានព្យាយាមស្នើទៅកាន់ប្រទេសជាសម្ព័ន្ធមិត្តរបស់สหรัฐអเมริกาក្នុងរយៈពេលប្រហែលឆ្នាំកន្លងមកនេះដោយបានលើកឡើងថាវានឹងគ្មានអ្នកជំនាញណាចាញ់នោះឡើយក្នុងសង្គ្រាមនុយក្លេអ៊ែរហើយលោករំពេច ថាក៏មិនគួរផ្ទុះនោះឡើយក្រៅពីនេះលោកអាយអក្សរទទួលរស៊ីបានគូបញ្ជាអំពីលក្ខណ្ឌដែលរស៊ីអាចឈានទៅរកការປາປ្រាស់អាវុធនុយក្លេអ៊ែដែលរស៊ីមានដូចជានៅពេលដែលរស៊ីឬប្រទេសជាសម្ព័ន្ធមិត្តខ្លួនរោងការវាយប្រហារដៃអាវុធបល័យលោកពីសំណាក់ប្រទេសដតៃឬប្រទេសខ្លួននិងសម្ព័ន្ធមិត្តរោងការកម្រៀមកំហိုင်းខ្លាំងជាពិសេសនៅពេលដែលអាយុជីវិតជាតិទាំងមូលជួគ្រោះថ្នាក់តែម្ដង រុស្ស៊ីមានបំណងវាប្រហាសំដៅរកពរ៉ាត់ស៊ីវលរបស់ឲ្យការតែម្ដងហើយនេះគឺជាការបំពេញច្បាប់មនុស្សធម៌អន្តរជាតិយ៉ាងធ្ងន់ធ្ងរបំផុតនេះគឺជាសម្ដីរបស់លោកស្រីបាបារ៉ាឯកអគ្គរដ្ឋទូតអង់គ្លេសប្រចាំអង្គការសហប្រជាជាតិនៅចម្ពោះមុខអ្នកកាសែតលោកស្រីបានបបពីសម្ដីថា តាមពិតទៅភាពខុសខើរបស់រុស្ស៊ីនៅក្នុងសង្គ្រាមនៅអ៊ុយក្រែនมันត្រឹមតែបង្កឲ្យពលរដ្ឋស៊ីវិលស្លាប់ប៉ុណ្ណោះទេប៉ុន្តែរុស្ស៊ីមានគំបំណងបពុះសង្គ្រាមនេះដើម្បីធ្វើភេរវកម្មនិងសម្ស្លាប់ពលរដ្ឋអ៊ុយក្រែនទាំងអស់បន្ថែមពីនេះ ਲੋ កស្រីបានលើកឡើងថាការឃោសនាបផ្សាយពីសំណាក់រុស្ស៊ីដែលធ្វើឡើងតាំងពីដើមគ្នានឹងសង្គ្រាមដែលកំពុងតែផ្ទុះឡើងនេះគឺរុស្ស៊ីមានបំណងសម្ស្លាប់ពលរដ្ឋអ៊ុយក្រែនដោយលៀបពាល់ពួកគេថាគឺជាពួកណាស៊ី ដោយឡែកបើងាកមើលស្ថានភាពនៅអ៊ុយក្រែនវិញប្រធានាធិបតីអ៊ុយក្រែនលូវូដេមីសេឡែនស្គីបានជូតដំណឹងថាមកទល់នឹងពេលនេះកងកម្លាំងរុស្ស៊ីមិនទាន់បានបញ្ឈប់សកម្មភាពវាយប្រហាររងចាក់ស្លោដៃអាហ្សូស្តេលហើយនៅក្នុងនោះលោកបានថ្លែងថាគោម្ម៉ាតូចតូចជាច្រើនអ្នកនៅជាប់នៅទីនោះហើយអែលននេះវាដូចជាឋានរូអីចឹងឯងក្រៅពីនេះលោកសេឡែនស្គីក៏បានសរសើរកងតពអ៊ុយក្រែនផងដែរដោយលោកបានមានប្រសាសន៍ថា វីរៈបរោះក្លាហានរបយក្រានកំពុងតតស៊ូប្រយុទ្ធការពារទឹកដីម៉ារីយ៉ាប៉ុលពីជន់ជំនានពៀនដែលមានចំនួនច្រើនសម្បามណាស់នៅពេលនោះមានទីហេានខ្លួនជាច្រើនអ្នករងរបួសប៉ុន្តែពួកគេមិនចោះចាញ់ឡើយហើយពួកគេនៅតែបន្តកោកឈូកតស៊ូទៅមុខទៀត